មនុស្សពីរនាក់ត្រូវបានចាប់ខ្លួនក្រោយបំបែកសំណុំរឿងឃាតកម្មលើយុវតីម្នាក់ខេត្តកំពង់ឆ្នាំងយុវតីម្នាក់ជិះទូកត្រឡប់មកពីរៀនគួរត្រៀមប្រឡងបាក់ឌុបក៏ត្រូវបានឃាតករសម្លាប់ហើយរហូតមកដល់ពេលនេះសំណុំរឿងដ៏អាថ៌កំបាំងនេះត្រូវបានកងរាជអាវុធហត្ថខេត្តកំពង់ឆ្នាំងបំបែកបាននិងឈានដល់ការចាប់ខ្លួនជនសង្ស័យចំនួនពីរនាក់នាំទៅសាកសួរប្រភពព័ត៌មានពីសមរកិច្ចបានឲ្យដឹងថាសមរកិច្ចបានឃាត់ខ្លួនជនសង្ស័យកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2020កន្លងទៅរីឯប្រតិបត្តិការនេះដាក់នាំដោយលោកវរៈសេនីយ៍តូហងសុជាតិមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តកំពង់ឆ្នាំងទទួលផែនយុទ្ធធរក្រោមការសម្របសម្រួលពីលោកអិតសុធាព្រះរាជអាជ្ញានៃអัยការអមសាលាដំបងខេត្តកំពង់ឆ្នាំងសម្រាប់កិច្ចបញ្ជាថាជនដៃដល់ដែលកងរាជអាវុធហត្ថខាត់ខ្លួនរួមមានទី1ឈ្មោះកាន់សុលេងអាយុ26ឆ្នាំរស់នៅក្នុងភូមិកំពង់ថ្កោលឃុំផ្សារចំបក់ស្រុកក្រកខេត្តពោធិ៍សាត់ទី2ឈ្មោះលនសុលូតអាយុ22ឆ្នាំមានទីលំនៅក្នុងភូមិផាត់សណ្ដាយឃុំសណ្ដាយស្រុកកំពង់ស្វាយខេត្តកំពង់ធំជនដៃដល់ទាំងពីរនាក់នេះមានការជាប់ពាក់ព័ន្ធសង្ស័យករណីឃាតកម្មកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2020បច្ចុប្បន្នជនសង្ស័យទាំងពីរនាក់ត្រូវបានកម្លាំងជំនាញកំពុងកសាងសំណុំរឿងដើម្បីបញ្ជូនទៅតុលាការចាត់ការតាមផ្លូវច្បាប់សូមជម្រាបផងថាយុវតីម្នាក់ជាសិស្សសាលាថ្នាក់ទី12នៅវិទ្យាល័យហ៊ុនសែនបរិបូរណ៍បានបើកកណូតទៅរៀនស្រាប់តែបាត់ខ្លួនមួយថ្ងៃមិនឃើញត្រឡប់មកផ្ទះលុះព្រឹកឡើងត្រូវបានគេឃើញសពអណ្ដែតទឹកនិងបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីថ្ងៃទី4ខែធ្នូឆ្នាំ2020កន្លងទៅនៅចំណុចផ្លូវថ្មីភូមិអ្នកតាតាំងឃុំឆ្នក់ទ្រូស្រុកបរបោខេត្តកំពង់ឆ្នាំងម្ដាយរបស់យុវតីរងគ្រោះបានឲ្យដឹងថាបច្ចុប្បន្នគាត់មានទីលំនៅក្នុងភូមិឆ្នក់ទ្រូឃុំឆ្នក់ទ្រូស្រុកបរបោខេត្តកំពង់ឆ្នាំងរីឯកូនស្រីរបស់គាត់មានឈ្មោះឡាងរដ្ឋាអាយុ19ឆ្នាំរៀនថ្នាក់ទី12នៅវិទ្យាល័យហ៊ុនសែនបរិបូរណ៍ប៉ុន្តែមុនពេលកើតហេតុកូនរបស់គាត់បានបើកទូកទៅរៀនធម្មតាហើយនៅវេលាម៉ោង6ល្ងាចកូនស្រីរបស់គាត់តែងតែមកដល់ផ្ទះជាប្រចាំរៀងរាល់ថ្ងៃដល់ឡែកនៅល្ងាចថ្ងៃទី3ខែធ្នូឆ្នាំ2020មិនឃើញកូនស្រីរបស់គាត់ត្រឡប់មកផ្ទះដោយសពមួយដងដោយបាត់កូនយប់ហើយនៅតែមិនឃើញទើបក្រុមគ្រួសារអ្នកស្រុកក៏បាននាំគ្នាជួយបើកទូកដើររកទាំងយប់តែម្ដងតែរកមិនឃើញលុះព្រឹកឡើងទាំងសមត្ថកិច្ចក៏ដូចជាអាជ្ញាធររួមទាំងប្រជាពលរដ្ឋផងក៏បាននាំគ្នាបើកកណូតរករកក៏ប្រទះឃើញសាកសពនៅវេលាម៉ោង8ព្រឹកនៅចំណុចខាងលើចំណែកទូកដែលនាងជិះទៅរៀនក៏អណ្ដែតនៅកណ្ដាលទន្លេប្រមាណ500ម៉ែត្រពីសាកសពដើម្បីទទួលបានព័ត៌មានថ្មីៗសូមប្រិមិត្តចុច Subscribe ឬជាវនឹងរូបកណ្ដឹងអរគុណសូមជម្រាបលា